ជំរាបសួរបងប្អូនទាំងអស់គ្នាហើយស្វាគមន៍ចាមកកាន់ YouTube Channel របស់នាងខ្ញុំឈ្មោះថាស្រីទូចលីមថ្ងៃនេះខ្ញុំគ្រាន់តែធ្វើវីដេអូដ៏ខ្លីមួយបង្ហាញបងប្អូនពីរបៀបងោពងទាកូនចាដែលមានរសជាតិឆ្ងាញ់ណាចាចំពោះការស្ងោរពងទារបស់យើងនឹងចាដំបូងឡើងយើងត្រូវដាក់ទឹកឲ្យលិចពងទាកូនរបស់យើងចាហើយយើងដាក់អំបិលបន្តិចទៅណាកន្លះស្លាបព្រាកាហ្វេទៅដើម្បីកុំឲ្យពងទាយើងនឹងបែកចាពេលយើងស្ងោរណាចាយើងចាក់ចូលទៅចាដាក់លក្ខីគឺដាក់ដើម្បីឲ្យពងទាយើងនឹងពេលយើងស្ងោរឆ្អិនទៅវាមានរសជាតិឆ្ងាញ់ចាហើយពេលស្ងោរនឹងសូមកុំដាក់ភ្លើងខ្លាំងពេកណាចាដាក់ពាក់កណ្ដាលបានហើយចាឥឡូវនេះខ្ញុំគ្រាន់តែចង់បង្ហាញថាទឹកស្ងោរពងទាយើងឥឡូវពុះហើយណាបន្ទាប់ពីពុះមកយើងបន្ថយភ្លើងបន្តិចទៅណាចាកុំឲ្យវាពុះខ្លាំងពេកយើងស្ងោរប្រហែលពី10ទៅ15មីនិតចាស៊ីសលនៅពងទាហ្នឹងវាធំឬក៏តូចណាចាឃើញទេចាខ្ញុំបន្ថយភ្លើងខ្ញុំមិនឲ្យពុះខ្លាំងទេចាពុះខ្លាំងវាមិនល្អទេវាអាចធ្វើឲ្យពងទាយើងហ្នឹងវាប្រេះណាចាឃើញទេបងប្អូនឃើញស្លឹកគ្រៃយើងវាចេញជាតិណាចាដល់ពេលយើងយកមកញ៉ាំទៅវាមានរសជាតិឆ្ងាញ់ចាគឺឈ្ងុយតែម្ដងចាឈ្ងុយស្លឹកគ្រៃយើងហ្នឹងណាចំពោះពងទាកូនរបស់យើងឥឡូវយើងស្ងោរចិត្តឆ្អិនហើយណាឥឡូវហ្នឹងយើងបែរមកមើលតើពងទាកូនយើងត្រូវញ៉ាំជាមួយអ្វីខ្លះចាជាទូទៅយើងមាន4មុខណាចាគឺសុទ្ធតែគ្រឿងឆ្ងាញ់ចាយើងមានអំបិលម្រេចខ្ទឹមជ្រក់ជីពងទាកូនហើយនឹងក្រូចឆ្មាចាគឺថាធានាគឺឆ្ងាញ់កប់សេរីតែម្ដងចាចំពោះខ្ទឹមជ្រក់ដ៏ឈ្ងុយឆ្ងាញ់របស់យើងហ្នឹងណាចាខ្ញុំបានដាក់នៅក្នុង YouTube របស់នាងខ្ញុំបើបងប្អូនចង់ដឹងពីរបៀបធ្វើបងប្អូនអាចចូលទៅក្នុង YouTube របស់នាងខ្ញុំឈ្មោះថាស្រីទូចលីមចាពេលបងប្អូនចូលមើល YouTube របស់នាងខ្ញុំគឺថាបងប្អូនអាចធ្វើបានហើយចាមិនបញ្ហាទេដោយសារខ្ញុំបញ្យល់បងប្អូនយ៉ាងក្បោះក្បាយចាពីដើមរហូតដល់ចប់ឥឡូវនេះគ្រាន់តែខ្ញុំបង្ហាញថាពងទាកូនយើងឥឡូវស្ងោរឆ្អិនហើយណាចាក្តៅហុយតែម្ដងចាបន្តិចទៀតនេះខ្ញុំនឹងស្រង់ចេញហើយខ្ញុំបង្ហាញថាតើខ្ញុំត្រូវដាក់ពងទាកូននឹងរបៀបណាចាឥឡូវនេះខ្ញុំគ្រាន់តែចង់បង្ហាញថាពងទាកូនយើងណាខ្ញុំបានដាក់នៅលើកែវដែកនេះណាគឺសនុកយើងកាន់ញ៉ាំកុំឲ្យក្តៅចាជាទូទៅពេលយើងដាក់ពងទាកូននៅលើកែវហ្នឹងណាជាទូទៅយើងដាក់អាខាងស្ដួចហ្នឹងនៅខាងក្រោមហើយអាក្បាលធំហ្នឹងយើងដាក់មកខាងលើដើម្បីយើងសនុកគោះណាចាឃើញទេសំបីតែសបកពងទាហ្នឹងក៏ពណ៌រៀងបៃតងដែរដោយសារចេញជាតិលក្ខីរបស់យើងចាយើងញ៉ាំទៅគឺរសជាតិឆ្ងាញ់តែម្ដងចាឥឡូវនេះចំពោះពងទាកូនរបស់យើងក៏យើងបានស្ងោរឆ្អិនហើយចំពោះគ្រឿងក្រៅដែលយើងត្រូវញ៉ាំជាមួយពងទាកូនយើងក៏បានរៀបចំរួចស្រេចចាសូមបងប្អូនអញ្ជើញមកញ៉ាំជាមួយនឹងនាងខ្ញុំទាំងអស់គ្នាចាធានាថាឆ្ងាញ់មែនតែនសូមបងប្អូនកុំភ្លេចណាចាធ្វើស្ងោរពងទារបៀបដែលខ្ញុំបានបង្ហាញហ្នឹងហើយនឹងត្រូវមានខ្ទឹមជ្រក់ចាខ្ទឹមជ្រក់ហ្នឹងធ្វើតាម YouTube របស់ខ្ញុំទៅគឺថាឆ្ងាញ់ហើយចាគឺថាទាំងអស់ហ្នឹងពីអង់គ្លេសថា good combination ចាខ្ញុំស្រីទូចលីមជឿជាក់ថាបងប្អូនភាគច្រើនចាដឹងរបៀបញ៉ាំពងទាកូនព្រោះជាពិសេសគឺបងប្អូនដែលចូលចិត្តញ៉ាំចាប៉ុន្តែចំពោះរបៀបស្ងោរហើយនឹងគ្រឿងក្រៅដែលយើងញ៉ាំជាមួយហ្នឹងណាវាក៏សំខាន់ដែរចាតែធ្វើឲ្យពងទាយើងហ្នឹងកាន់តែឆ្ងាញ់លើដើមចាម្ល៉េះហើយខ្ញុំបានថតវីដេអូដ៏ខ្លីមួយនេះដើម្បីបង្ហាញបងប្អូនតែបងប្អូនអាចចូលទៅអនុវត្តគឺបងប្អូនបានញ៉ាំឆ្ងាញ់ជាមួយនឹងនាងខ្ញុំទាំងអស់គ្នាចាសូមបងប្អូនកុំភ្លេចធ្វើញ៉ាំទាំងអស់គ្នាចាព្រោះវិធីនេះគឺឆ្ងាញ់មែនតែនចាហើយកុំភ្លេចធ្វើខ្ទឹមជ្រក់ណាចានៅតាម YouTube របស់នាងខ្ញុំដែរហើយបើបងប្អូនចូលចិត្តវីដេអូដ៏ខ្លីរបស់ខ្ញុំនេះសូមបងប្អូនកុំភ្លេចចូលទៅក្នុង YouTube របស់នាងខ្ញុំហើយ Subscribe ឲ្យនាងខ្ញុំម្នាក់មួយផងចាសូមអរគុណច្រើនណាបងប្អូនសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាជួបតែសំណាងល្អនិងសុខភាពល្អចា